បាទសួស្តីនេះជារបៀប print DTF ណាជាដំបូងយើងបើកម៉ាស៊ីនបាទហើយបន្ទាប់មកគឺយើងដាក់ក្រដាសរាងចូលមួយស្លឹកហើយបើកម៉ាស៊ីនយើងចុច clean head នៅនេះតក៏បានឬក៏យើងចុច clean head ក្នុងកម្មវិធីក៏បានដែរណាពេលម៉ាស៊ីនយើងបើកហើយយើង clean head វាចាំប្រហែលជា5នាទីវា clean head ចប់យើងអាច load paper វា OK ឥឡូវវា clean បើកម៉ាស៊ីនហើយវា clean head ចប់អីហើយយើងត្រៀម load paper វាណា OK បាទហ្នឹងហើយនិយាយទៅម៉ាស៊ីន DTF កម្មវិធីគឺវាមាន2កម្មវិធីដូចចេះ load paper កម្មវិធីពេលយើងតម្លើងហើយបងគ្រាន់តែចុចចូលពាក្យ load paper ខ្ញុំចុចណា OK បងពេលចុចពាក្យ load paper គឺវា print បញ្ឆោតស្លឹកក្រដាស film អញ្ចឹងណាហើយបន្ទាប់មកគឺបងដាស់នេះដាក់នេះចូលដាក់អាក្រដាស film យើងណាអាក្រដាស print DTF យើងនេះអាក្រដាសហ្នឹងគឺយើង set up វារៀងមកខាងស្ដាំអញ្ចឹងមកហើយវាដុំរោដូចអញ្ចឹងមកយើង set up វាអញ្ចឹងមកបាទនេះមើលបងសោកអាហ្នឹងចូលឲ្យជ្រៅមក OK ហើយបន្ទាប់មកបងចុចរុញក្រដាសឲ្យតនេះធូរក្រដាសមកឲ្យវែងមកតិចណា OK បងចុចអានេះឲ្យវាវែងមក OK ហើយបងដកអាក្រដាស load paper អាដំបូងហ្នឹងចេញឥឡូវលើក្រដាស film ហើយបន្ទាប់មកបងចុចអឺ print nozzle នេះបងពេលបង load paper មិនហើយបងចុចពាក្យ print nozzle ដើម្បីយើងឆែក head វាណា OK យើងចុចហើយម៉ាស៊ីនវាចាប់ផ្ដើម print ឥឡូវខ្ញុំចុច2ដងឲ្យវាតេស្ត head ចេញមក2ដងនេះគឺវាតេស្ត head ចេញមកឲ្យយើងមើលនេះ OK បងមើល nozzle check វាបានពេញស្អាត95%គឺ OK បងអាចអឺ open រូបភាពចូលគឺបង print យកតែម្ដងណា OK បន្ទាប់ពីយើង nozzle ហើយយើងអាចដាក់រូបភាពចូល print តែម្ដងឥឡូវយើង add រូបភាពចូលបងនៅលើកម្មវិធីនេះយើង complex select ពាក្យ auto នឹងមួយមកនេះយើង add រូបភាពចូល add រូបភាពណាក៏បានដែរឧទាហរណ៍ add បង add វា open វាចូលមកអឺបែបអញ្ចឹងមក OK ហើយកន្លែងនេះ center កដាលអាកន្លែងហ្នឹងគឺ rotate អាកន្លែងនេះដាក់នេះវិញនេះអាកន្លែងនេះសម្រាប់អឺនេះឧទាហរណ៍ថារូបភាពបងនៅវាវាជ្រុងចេះបងវាយកន្លែង x ហ្នឹងវារៀងចូលបន្តិចបងឃើញវាអង្គលហ៎បើបងវាយលេខ2គឺវាអង្គលរៀងនេះបន្តិចធ្វើម៉េចកុំឲ្យផុតធ្វើម៉េចកុំឲ្យផុតបន្ទាត់ឈរហ្នឹងណាមួយអាកន្លែងហ្នឹងគឺវារៀងតម្លះចុះហើយកន្លែងហ្នឹងទំហំឧទាហរណ៍ទំហំបដ ாய் ខ្ញុំយក25 OK ហើយអាកន្លែងហ្នឹងគឺពាក្យ repeat ឧទាហរណ៍បង repeat បញ្ឈរអាហ្នឹង repeat តតឹងអត់ឲ្យផុតទេអាហ្នឹងឧទាហរណ៍ណាឧទាហរណ៍បងដាក់ logo ទូចអីចូលបានហើយកន្លែងកម្រិតអាកន្លែងអាកន្លែងនេះកម្រិតតតឹងកម្រិតកម្ពស់ហើយឧទាហរណ៍ករណីបងអឺនេះបង print រូបមួយបងចង់ add រូបភាពចូលក្នុង page ហ្នឹងក៏បានដែរឧទាហរណ៍យើងនេះយើង add រូបទូចទូចមក add រូបទូចមួយមក OK ឃើញទេកាលណាបងដាក់អញ្ចឹងគឺវា print ជាងមកអញ្ចឹងណាបងតម្លាក់ចុះមក OK OK ឧទាហរណ៍អញ្ចឹងហូតហ្នឹងយើងខ្ញុំគ្រាន់ឧទាហរណ៍ដែរយើងដាក់ទូចដែរនេះហើយបងអាចចុច print នេះពាក្យ print នៅលើហ្នឹងបងគ្រីសទាំងអស់សម្រាប់ print ពណ៌ color បង print ពណ៌ color គឺបងគ្រីសបែបអញ្ចឹងទាំងអស់បើកាលណៃបង print តែពណ៌សសុទ្ធបងដកសញ្ញាគ្រីសនឹងចេញហើយកន្លែងហ្នឹងបងតម្លាក់0ហើយសកន្លែងនេះ mirror កន្លែងនេះលេខ1ហើយកន្លែងនេះតែប៉ុណ្្នឹងទេពណ៌សសុទ្ធតែឥឡូវយើងដាក់ print ពណ៌ color ធម្មតាគ្រីសអញ្ចឹងមកឈប់ឈប់នៅឲ្យចាំតិច ខ្ញុំចុចចូលអាកន្លែងខ្ញុំ save មិញនេះ OK OK ចុច print yes ចំណាំកន្លែងហ្នឹងគឺទឹកថ្នាំសក្រាស់ស្ដើងណាឧទាហរណ៍វារៀងក្រាស់ពេកបងបន្ថយបានត្រឹម70 80បើវានេះកន្លែងហ្នឹងហើយឧទាហរណ៍ពណ៌ color វារៀងស្ដើងបងអាចតម្លើងបានណាតែប៉ុណ្្នឹងទេពីរមុខហ្នឹងហើយបង save ចង់ save folder ផ្សេងទៀតបងចុច save លើវាមកវាលោតតារាងបង save ឈ្មោះអីគេសម្គាល់នៅលើហ្នឹងមក save មកចុចពាក្យ save មកអាហ្នឹងយើងខ្ញុំ cancel ចោលសិនឧទាហរណ៍បង save ច្រើនពេកបងចង់លុបនេះបងចុចលើវាបងចុចនៅលើវាមកវាច្រើនពេកបងចុចលើវាហើយបងចុច delete ហើយបន្តមកនេះវាចឹងពាក្យ yes បងលុបចោលទេ OK កុំភ្លេចពេលបងចូលមកអាកន្លែង save ស្រាប់ហ្នឹងគ្រាន់តែបងទាញរូបភាពមកបងចុចចូលកន្លែងនេះមកគឺវា save ឲ្យយើង auto ហើយយើងគ្រាន់តែ open រូបភាពចូលគឺយើង print បានណាបងតែប៉ុណ្ណឹង OK នេះឥឡូវម៉ាស៊ីនវាកំពុង print នេះវាដាក់ auto ម៉ាស៊ីន driver កំពុង print ណាមិនដាក់ auto ឧទាហរណ៍ករណី file មួយនេះ file នៅលើនេះ file ហ្នឹងនេះទាំងអស់ហ្នឹងគឺ file វានេះបងចង់ print file ហ្នឹង10បងគ្រាន់តែ click ហើយបងដាក់ចំនួននៅកន្លែងនេះ enter មកហើយបងចុចពាក្យ print វានឹង load មក10ឯណា OK ឥឡូវបែរមើលសុំ print សិនវាកំពុង print ចេញមកឲ្យយើង OK បងឧទាហរណ៍កាលណីបងពេលវា print ចប់បងចង់យករូបភាពមកកាត់ដាក់ម្សៅនេះបងចុចពាក្យហ្នឹងក្រដាសបងរៀបធូរតិចមក OK តាហើយបន្ទាប់មកបងយកផ្លែកបិតបងកាត់មក OK ឧទាហរណ៍នេះយើង print ហើយយើងកាត់កាត់ប៉ុណ្ណឹងហើយនេះយើងចុចយ៉ាទៅក្រោយបន្តិចមកគឺបងអាច print តទៀតណានេះរូបភាពដែលខ្ញុំ print មក OK អានេះឧទាហរណ៍ខ្លីៗ OK ហើយមួយទៀតបងការងារបងចប់ហើយបងអាចពេលបងបិទម៉ាស៊ីនបងចុចប៊ូតុងអាយ៉ែដកក្រដាសចេញមកដកក្រដាសចេញហើយបងដកចេញឲ្យផុតហើយបងបិទម៉ាស៊ីនទៅចប់ណា OK បង